Hey, giờ này nọ ní nhóm Spring chụp níនៅវីដេអូចែករំលែកតាក់ទងជាមួយនឹងព័ត៌មានបច្ចេកវិទ្យាបន្តិចណាបងប្អូនប្រុងប្រយ័ត្នជាមួយនឹងការ hack ចូល account Telegram របស់បងប្អូនតាមរយៈ hacker ពីខាងក្រៅប្រទេសពីខាងក្នុងប្រទេសអីចឹងណាហើយបងប្អូនសូមប្រុងប្រយ័ត្នទាំងអស់គ្នាកុំចុចលើ link ដែលគេផ្ញើមកអូខេព័ត៌មានម្សិលមិញហ្នឹងគឺតាក់ទងជាមួយនឹង hacker គាត់ព្យាយាម hack យក account Telegram របស់យើងហើយប្រើ account ហ្នឹងដើម្បីចែករំលែកព័ត៌មានដែលមិនប្រក្រតីណាមួយទៅមនុស្សផ្សេងទៀតដែលមាននៅក្នុង Telegram របស់យើងអញ្ចឹងណាខាងយុគឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាគាត់ក៏បានផុសដែរហើយមានមិត្តភ័ក្តិខ្ញុំមួយចំនួននៅក្នុង Facebook group គាត់ក៏បានជួបបញ្ហានឹងដែរអញ្ចឹងណាគាត់ចុចលើ link នឹងអីផ្សេងទៅហើយប្រាប់ទៅកាន់អ្នកស្គាល់ផ្សេងទៀតអញ្ចឹងហើយខ្ញុំក៏ចង់ចែករំលែកព័ត៌មាននេះទៅកាន់បងប្អូនទាំងអស់គ្នាដែរអញ្ចឹងដំណើរការរបស់ hacker ហ្នឹងគឺញ៉ៅ link ហ្នឹងមកកាន់ account របស់យើងហើយប្រាប់ថាអ្នកចូល link ហ្នឹងទៅអ្នកនឹងរកលុយបានមួយថ្ងៃ100ទៅ150ដុល្លារងាយស្រួលអត់បងប្អូនអញ្ចឹង link ហ្នឹងឈ្មោះថា myx freelance គេដាក់ឈ្មោះស្តៀងថាយើងធ្វើការលក្ខណៈ freelance អញ្ចឹងហើយបានលុយនឹងមកអញ្ចឹងបន្ទាប់មកយើងចុចលើ link ហ្នឹងនឹងស្នើសុំលេខទូរស័ព្ទរបស់យើងហើយនឹង verify code ដែលផ្ញើមកលេខទូរស័ព្ទរបស់យើងបន្ទាប់មកគេបាន account របស់យើងកាន់នៅក្នុងដៃរបស់គេហើយបន្ទាប់មកគេនឹងចែករំលែកព័ត៌មានមិនប្រក្រតីណាមួយទាក់ទងជាមួយនឹងភាសាលុយការរកបានលុយហើយនឹងខ្ចីលុយទៅកាន់មិត្តភ័ក្តិបងប្អូនរបស់អ្នកដែលអ្នកធ្លាប់ឆាតនៅក្នុង Telegram ហ្នឹងចែករំលែក1ជា5 1ជា10ចឹងទៅហើយសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាបើសិនបើឧទាហរណ៍ថាខ្ញុំជាបុគ្គលកគេប្រាប់ខ្ញុំថាចូល website ហ្នឹងទៅខ្ញុំរកមួយថ្ងៃបាន100 150ដុល្លារអញ្ចឹងខ្ញុំមិនចូលគេបាន account របស់យើងហើយគេមិនត្រូវការថាបងប្អូនធ្វើអានេះត្រូវបំពេញកាត credit card របស់បងប្អូន Master card Visa card ដើម្បីពេលបានលុយគេផ្ញើចូល account របស់យើងបន្ទាប់មកយើងដាក់ព័ត៌មានអស់ហើយអញ្ចឹងព័ត៌មានទាំងអស់នៅក្នុងកណ្ដាប់ដៃរបស់គេហើយទាំង account Telegram ទាំង account Master card ឬក៏គេអាច hack យកសមតុល្យសាច់ប្រាក់ហើយ Telegram របស់យើងនឹងចែករំលែកព័ត៌មានហ្នឹងទៅកាន់មនុស្សផ្សេងទៀតហើយមនុស្សផ្សេងទៀតចូលទៅនឹងចែករំលែកតទៀតអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាបើសិនបើមាន link លក្ខណៈប្រភេទបែបនេះសូមកុំចុចឲ្យសោះហើយសូមកុំវាយលេខទូរស័ព្ទរបស់លោកអ្នកបញ្ចូលព័ត៌មានអីផ្សេងសូមប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះអីមួយរយៈនេះព័ត៌មានតាក់ទងមួយ hacker គឺមានច្រើនមែនទែនហើយសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាចឹងខ្ញុំនឹងដាក់ព័ត៌មានមួយចំនួននៅលើ screen នេះឲ្យបងប្អូនទាំងអស់គ្នាអាចមើលបានហើយបើសិនបើចង់បិទ session ហ្នឹងឧទាហរណ៍ថាខ្ញុំប្រើទូរស័ព្ទមួយជាមួយនឹង iPad នេះជាមួយ Telegram ឬក៏ជាមួយ computer ជាមួយ Telegram អញ្ចឹងណាអញ្ចឹងខ្ញុំមានតែ3 device ទេអញ្ចឹងបើសិនបើ hacker គាត់ hack ចូលរបស់ខ្ញុំហ្នឹងបាន account របស់ខ្ញុំគាត់ត្រូវមាន device មួយទៀតទូរស័ព្ទមួយទៀតអញ្ចឹងខ្ញុំប្រើ device តែ3ហើយអញ្ចឹងចូលទៅក្នុង Telegram app របស់ Telegram setting privacy and security ហើយយកពី active session ហើយរកមើល session ណាដែលមិនមែនជារបស់យើងលុបចោលទៅដើម្បីសុវត្ថិភាពបងប្អូនទាំងគ្នាពីការបាត់ទិន្នន័យការចែកចាយព័ត៌មានដែលមិនប្រក្រតីណាមួយទៅកាន់មនុស្សជាទីស្រឡាញ់របស់យើងទៅកាន់បងប្អូនទៅកាន់មិត្តភ័ក្តិរបស់យើងអញ្ចឹងណាព័ត៌មានគឺពិតជាសំខាន់ព័ត៌មានផ្ទាល់ខ្លួនគឺពិតជាសំខាន់មែនទេអូខេខ្ញុំមានអ្វីចែកចាយមានតែប៉ុណ្្នឹងហើយបើចូលចិត្តជួយ like ហើយ share វីដេអូនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់បងប្អូនមិត្តភ័ក្តិដើម្បីគាត់បានដឹងពីព័ត៌មាននេះផងបាទហើយជួបជាមួយខ្ញុំ Spring នៅវីដេអូបន្តទៀតអរគុណ